Ngày nay bật lắm. Mong đập mùi. Mong đập mùi mà phải một tí. Nó bật tay hồ lắm. Bật bật. Hay có tâm lý. Hay xa này ra tháng ngày nắng. Nắng lại mình to tiết. Chuôn bọt vào ô dương. Cho nó ruột chiêm. ណាសូមក្រាបថ្វាយបង្គំម្តេចជគុណគ្រប់ព្រះអង្គហើយនឹងបងប្អូនចន់រួមឈាមរស់ជុំវិញពិភពលោកក្រុមលើកណ្ដាលខ្មែរហើយព្រះអង្គកងជុំវិញពិភពលោកប្រគុណម្ចាស់បងប្អូនចន់រួមឈាមមិនថាស្មាខ្មៅស្មាសតេណា ណែមិនថាឆ្មាខ្មៅឬឆ្មាសទេសំខាន់ចាប់កណ្ដុរបានណែបងប្អូនត្រូវចាំប៉ុណ្ណឹងណាបងប្អូនត្រូវចាំប៉ុណ្ណឹងថាខ្ញុំចំណែកខ្ញុំវិញមិនថាឆ្មាខ្មៅឬឆ្មាសទេមកខៀវអីទេណាឲ្យតែចេះចាប់កណ្ដុរបំផ្លាញកណ្ដុរកើតចាប់កណ្ដុរកើត បងប្អូនយើងហ្នឹងណាបងប្អូនចន់រួមឈានយើងឲ្យមានកំណត់ចឹងណាកំណត់ចឹងទៀមទៀនអូអ្វីសិទ្ធិសេរីភាពរបស់យើងណាចាំទៀសិទ្ធិសេរីភាពរបស់យើងហ្នឹងចាំខ្ញុំដាក់នេះឲ្យបងប្អូន ຈຳລາຍຮູ້ຈະຮອດນັ້ນໃຫ້ສົມນວນນັ້ນຈຳລາຍຮູ້ຈະຮອດນັ້ນໃຫ້ສົງຄົມຖ້າບ້ານບ້ານອ້ອນຈົນຮ່ວມຊຽມເຈິງໂຕໃບນັ້ນດັກຊມໍສະດຽງຍຽດນາມກໍໄດ້ແຕ່ອ້ອຍຕາແຈ້ຈັບກໍດົນດົນລະແນ່ຍົ້ມສົມແປມວກຕິດເວສັບຈັ່ງໃດຈັ່ງງານຍົ້ມຍົ້ມສັດໃດເວຕະມຸຍຕະຄ່ອຍກໍສັບນະແຕ່ຊ្លើយໄດ້ຍໍ បងប្អូនចន់រួមឈាមយើងឲ្យតែមានស្មារតីថាយើងជាឆ្មាណាចេះចាប់កដុលចាប់ទឹកណោះនាំគ្នាចាប់ដល់ឆ្មាសអឆ្មាខៀវឆ្មាក្រហមអីឲ្យតែចេះចាប់កដុលឲ្យតែចេះចាប់កដុលណោះខ្ញុំសំខាន់តែចឹងឯង ណាសំខាន់តែអញ្ចឹងទេដល់វាមិនតោឆ្មាទៅតោខ្លាណាដល់ខ្លាវាមិនចេះចាប់កណ្ដុលទេខ្លាណាសំខាន់មានស្មារតីមានស្មារតីថាអូអញខ្លាអូអញឆ្មាអញ្ចឹងយើងដឹងហើយបងប្អូនចង់លឿនណោះ ហើយនឹងជួននំហ្នឹងថ្ងៃនេះជួនដល់ចែកជួនដល់បងប្អូនយើងចន់រួមឈាមថាអាញាធរវៀតណាមកាន់តែកោះហៅច្រើនហៅបងប្អូនយើងច្រើនអាបូផនតាំងពុះសើកូនហូបមើលហ្គម ណាកាន់តែធ្វើຕົកយើងច្រើនយើងកាន់តែជោគជ័យខ្លាំងពួកយើងមានធ្វើអីផងណាយើងទៀមទាសិទ្ធិសេរីភាពជំនឿសាសនាប្រពៃណីទំនៀមទម្លាប់អរិយធម៌វប្បធម៌អត្តសញ្ញាណជាតិខ្លួនឯងណាយើងអត់មានកំភ្លើងកំភ្លុកតបទីមីស៊ីលអីទាំងអស់ថាបើមីស៊ីលយើងខែលចាប់អត់បានទេមានខែលណាចាប់បានទេ បាតយោតក៏ចាប់មិនបានអ៊ីរ៉ង់ដុំក៏ចាប់មិនបានពកកុលបរាំងកុលបរាំងឆ្លាក់ជាអុកញ៉ាសឹងគុយណាបដិស្ថានឡើងជាអុកញ៉ាសឹងគុយគ្រប់បូជាទីភ័យអានឹងរបស់គេដល់មានតកួរឋានៈណា
មានតែសម្លាប់ណាអុកញ៉ាយើងហ្នឹងអានឹងខ្ញុំប្រាប់បងប្អូនអញ្ចឹងអោះនេះតុងជាតិសរសេរនឹងថ្ពាល់យើងអានឹងជារឿងរបស់យើងអតសញ្ញាណជាតិខ្មែរទីលុបបំបត្តិអតសញ្ញាណបានយើងហើយឃើញទេទីលុបបាត់ជាតិយើងហើយហ្នឹងហើយគេលុបសាសនាយើងហើយហ្នឹងហើយគេវាយសាសនាយើងហើយហ្នឹងអញ្ចឹងយើងមានវាអស់ជំរឿហើយគូមុខហ្នឹងហើយគូមុខហ្នឹងហើយបងប្អូនចាំខ្ញុំថាជឿខ្ញុំម្ចាស់ប៉ានេះធ្វើអីក៏ដោយបើថាយើងកំពុងលេងល្ខោនអាណាមកលេងកាយលឿងក្បែរយើងម្បាច់ថយដល់តុងជាតិក៏ដោយធ្វើស្អីក៏ដោយមកលេងកាយលឿងក្បែរយើងក៏យើងក៏អត់បានទេយើងតស៊ូសិទ្ធិមនុស្សអហង្សាអត់មានបង្កតបទីងទៅវាយបំផ្លាញអីបងណាណាទៅចាំងអូកុំដូចអាញាធរយួននៅឡងហោយិនឡងតចាស់ទូកលោកចោលហើយទូកលោកគ្មានវិញ្ញាណហ្នឹងមានប្រឆាំងអីទៅចាស់លោកទូកលោកឲ្យលិចទឹកទូកលោកបានបាត់ហ្នឹងដើរបានតបានបាត់ហ្នឹងយើងគិតមើលរបស់អត់មានវិញ្ញាណថ្មសាលាទៅទីសាការៈសាលាសតិនថ្មវាយចោលឡែហើយណោអានឹងភាសាយួនថាណោទៅឈោណារយភាសាយួនណានិយាយថាណោទៅឈោរយណោវាឆ្លាតអត់មានលេខដាក់ហើយណោខ្ញុំប្រាប់ថាវាឆ្លាតពីយូរវាងាប់ដូចកលុកជើងកបៃវាកុហកក្នុងកលុកជើងកបៃរឿងបបិនណានៃកើតឡើងនៅទឹកដីយើងក្រោមណាវាដើរបផ្លាញវាយសាលាទៀតវាថាពួកនឹងស្លាយខ្សែពណ៌មិនមិនពិតមិនពិតខ្មោចលងអីទៅវាយសាលាឆោតទៀតគេនៅរឿងពិតទៀតគួរបានចេញចង្អេរចង្អាងនោះហ្នឹងគេថត់ពីលើមកមើលឃើញអស់ហើយនោះណាអាមេរិកាំងតាមដានល្ខោនបើយ៉ាងណាមលេងហ៎ពីការទៀលចាំមើលយើងខ្វះគ្នាលេងវៀតណាមគេជួយចូលលេងដែរគេដើរទួខាច់គេដើរទួតំរួមរួមសាមគ្គីហើយដើរវាយសាលាទៀនដើរហៅលោកសង្ឃស្នេហាជាតិគេរណៈប្រមាញ់គេថាម៉េចរណៈរណៈតាសោមិញព្រោះផ្សាយថាសេទៅសេតែលោកចង់រណៈសេនៅក្រមនោះមិនដឹងខ្លួនទៀតប្រមាញ់និយាយប៉ុណ្្នឹងឯងនោះយល់ទៀតណាណាអ្នកប្រាជ្ញសិល្បៈអាយ៉ៃទីប្រតារណៈរណៈហរណៈកថាសោមិនព្រមផ្សែកថាសេទៅតសោនោះកចាមកផ្សែកថាសេតែនិយាយធៀងទៅផ្សែកមុខតណោអញ្ចឹងគូណោផ្សែកថារណៈរណៈដល់និយាយធៀងទៅផ្សែកថាសេបានគូណោភ្ញាក់ខ្លួនអូឃើញណោឃើញទេគូណោមិនដឹងខ្លួនហ្នឹងដឹងចាំទីបំផិតរណៈសេឃើញណាអវ៉ាវ៉ាងតឹងណា
អាវាងងតឹងហាមកក្រុមពួកវាណាឃើញវត្តទីឋានឃើញណាមគ្នាវាតាហៅគូណៅហៅឆ្កែតោសាយចោហើយចោរួយតោដាសាយហើយចោរួយណាថងណៅថងណៅយីងហូនគូហូនបិជាប់ហ៎តាមពិតទៅពីអង្គហ្នឹងឆ្កែបាយួនហ៎ឯណៅតោអោនមកកាយនោះកាំងលៀងអាឃើញណៅតាមគិតលោកគូណៅយើងហ្នឹងទៅជាឆ្កែទេបានហើយពួកវានេះក៏ខ្លាយទៅដែរខ្លាយមិនវាថោកជាងឆ្កែទៀតវាមិនដើមឆ្កែដេកចៃបារីដេកមកយាមលំវងមកយាមតាំងត្រីអីនេះហើយបើយាមអ្នកផ្សេងផ្សេងទៀតនេះថាត់ម្រឿនអីមិនដឹងនេះអាហ្នឹងបានថោកចឹងបានថាឆ្កែខែតឃ្លាំងស្គមលីងបបាក់ចិត្តគ្មានឡែងដេកយួនទៅយួរប្រព័ន្ធឆ្កែវិញណាដេកចូលប្រព័ន្ធហ្នឹងមកដេកមួយឆ្កែណាដើមកែដេកឯណាចប់ហ្មងបងប្អូនចប់អានេះថោកថោកគេអាវុធទៀតស្កលអាវុធថោកគេអាវុធទៀតកូនខ្ញុំមកឆ្កែអាវុធហើយថោកគេអាវុធទៀតថោកជាងអាវុធនឿយយើងថាថោកជាងអាវុធចប់ហើយណាអាយុចឹងមិនថាខ្ញុំប្រាប់ហើយប្រាប់ទៅបងប្អូនវិញថាឆ្មាខ្មៅឆ្មាសខ្ញុំមិនខ្វល់ក្រហមខៀវលឿងឯក៏ដោយឆ្មាអត់តែចែកចាប់កដល20អានឹងទៀងសៀវពេញកាត់ញ៉ែទៀងសៀវពេញណាកុំខ្វល់អត់តែចែកចាប់កដលបើគេមានស្មារតីណោះនេះនិយាយបល័យខ្លះខ្លះបងប្អូនស្ដាប់បានទៅក៏ស្ដាប់ទៅមិនអីទេណាវាយកាលាឆោទៀនលួចអង្គជាង100បាវដិតតុងជាតិដិតសភៅសិទ្ធិមនុស្សលួចបៃតេកភ័ណ្ឌរបស់គេប៉ណ្ណឹងឲ្យថាគិតប៉និយាយប៉មានខ្លែងខ្លាយទៀតនិយាយនៅអន្តរជាតិប៉មានខ្លែងខ្លាយឯគេឃើញផ្កាយអណបច្បាស់ទេហ្នឹងណាចន់ជាតិដើមវាមាន600លានជាងនៅលើពិភពលោកទាំងយើងទាំងគេអីណាចន់តែគ្មានប្រទេសវាមាន600លានណែហើយគេមកប្រជុំហ្នឹងគេមកប្រជុំហ្នឹងមានតំណាងគេមកប្រជុំទេបន្តែគេជួយគេចូលទៅឡាយខ្សែរឿងខ្មែរក្រមយើងហ្នឹងជាង1លានណែណាគេថាឲ្យទៅអង្គការសហប្រជាជាតិគិតគូវៀតណាមទៅអញ្ចឹងរំលោភសិទ្ធិធនធ្ងោទៅវាយទីសការៈបូជារបស់គេបំផ្លាញអញ្ចឹងវាទៅអភិវឌ្ឍឲ្យមានភាសាជនជាតិដើមនៅក្នុងហ្នឹងធ្វើការនៅក្នុងក្រសួងមួយមួយមានឲ្យទៅទៅឲ្យបំរើយួនឲ្យមកបំផ្លាញខ្មែរអញ្ចឹងទេអេវាខោកោច្បាប់អន្តរជាតិអញ្ចឹងបានមានស្វាងថាដេកចាំមើលអន្តរជាតិកាលទីចាំមើលល្ខោនយួនលេងមិនបងខ្មែរក្រោមលេងទេខ្មែរក្រោមដឹករឿងយួនក៏សំចូលលេងដែរយួនក៏សំដើរទួដែរ
គេធ្លាប់ដើរតួជោគជ័យហ៎គេធ្លាប់ដើរតួជោគជ័យតួគេទៅឡើងណាក៏ជោគជ័យកាលកាលចំនួន45ក៏ជោគជ័យចំនួន1938ក៏ជោគជ័យហៅធ្វើឲ្យក៏ជោគជ័យហ៎ចាតែមកថោកថោកមកពេលមកព្រេតថោកគៀងផលិតទៀតអានេះរំចង់ហ៎តែថោកគៀងផលិតគេហៅរំចង់អានលក្ខវាដូចផលិតចឹងប៉ុន្តែវាទូចទូចហ្នឹងគេហៅអារំចង់អារំចង់ណាថោកគៀងរំចង់ទៀតថោកយ៉ាងរំចង់ទៀតយើងធ្វើអីក៏ដោយបងប្អូននៅធ្វើការជាមួយវៀតណាមណែមួយចំនួនធ្វើគួរបាល់ធ្វើអីក៏ដោយចេះប្រាប់គេផងណាមានដើរទៅចាប់គ្នាឯងហៅគ្នាឯងគេទៀមទាសិទ្ធសេរីភាពគេមានទៀមទាទឹកដីមានជឿសហព័ន្ធសហពួយណាមកប្រាប់ទៀមទាទឹកដីទេទៀមទាសេរីភាពហើយសហព័ន្ធហ្នឹងអ្នកនាំពាក្យហ្នឹងទៅប្រាប់អន្តរជាតិថាជនជាតិខ្មែរក្រមនោះគ្មានណាណាមកដល់ទេឆ្ងាយខ្ញុំនាំពាក្យអើយខ្មែរក្រមប៉ុណ្្នឹងសោះហ្នឹងហើយសហព័ន្ធណាទៅអូសទេងទៅស្អីទៀមទៀកទឹកដីអីអពលីបផ្លើឯងនឹងនាំរឿងណាមានណាគ្នាទៀកទឹកដីហាហើយកងវ៉ាសាអូជុងងារវៀតណាមដកលាប់ទៅយោហាន់ហ្វុកនឹងមកធាវមកកាយលាធាវខំកងបាំងហ្នឹងដឹងទេដកលាប់ខំកងបាំងដកលាប់ជ័យវៀតណាមទៅហ្នឹងដឹងទេមានសេរីភាពសុភមង្គលតែវៀតណាមតែខ្មែរក្រមគ្មានសេរីភាពបញ្ចេញមតិគ្មានសេរីភាពជំនឿសាសនាណែគ្មានសេរីភាពបញ្ចេញមតិហើយបំបិតសេរីភាពសិទ្ធិសេរីភាពរបស់គេជំនឿសាសនាប្រពៃណីទំនៀមទម្លាប់របស់គេលួចបិទលួចបំផ្លាញលួចបន្លំហើយដឹងទេដកលាប់ទៅយកនឹងមកទៀវមកកាយឡាទៀវកងបាំងដកលាប់យ៉ាងមិនខំក៏កងបាំងបើភាសាហូឡង់ក៏ថានេះទីលលឹកហើយណានេះទីលលឹកវាមិនស្មើភាពគ្នាហ្នឹងស្កល់ហ៎ណាវាមិនស្មើភាពគ្នាមុខច្បាប់ណាហើយមើលជនជាតិខ្មែរជាសត្វធៀបហើយថាពួកដងងណាខ្មោចអាពុកមាត់ហ្អីណាអោជីមិញហ្អីណាថា54សញ្ជាតិបានជួយរំដោះទឹកដីឲ្យវៀតណាមរួបរួមគ្នាអរគុណដល់54សញ្ជាតិដែលជួយវៀតណាមតែឯងវិញឯងអួតឯងអួតថាវៀតណាមខ្លាំងវៃមីវៃប្រាំងហត់ចូលស្រុកហត់ចូលខោឯងណាអួតតាទីបំផិតហែងដើរទៅសាមគ្គីខ្មែរក្រមហើយឯងឃើញទេនយោបាយឯងដើរវល់វល់ដូចពលក្ដួចឯងគេណោនឹងគេដឹងអញ្ចឹងគេដឹងឯងកុហកណាក្លែងណាដែលស្មើភាពគ្នាចូលណៅឡកងបាំង
ថ្ងៃណាស្មារតីភាពគ្នានៅមុខច្បាប់គេនិយាយថាឯងខុសឯងធ្វើអីគេមិនកើតណយសាយសិលថាគេនិយាយមកសាយទៅបីដីដំស្រងអង្គលុកឌីងកូមគេស្រងនៅ biết cái gì ទីដំលុងហ្នឹងចើអាតើបំផ្លាញរំលេចចោលដីគេដាន់គេងយត្រូវវាំងវ៉ាភូមិតាប់គូងៃតាគួយ៉ាងតោហើយអាហ្នឹងហ្នឹងហែងទៅលែងណាទៀតហែងងប់អាប៉ព្រីប៉ភ្លើនយោបាយហែងវល់ហើយគេខឹងពេញមកពិភពលោកមែនខ្មែរក៏ខឹងទេណាបាជំរាបសួរមែនខ្មែរក៏ខឹងទេពិភពលោកគេជួយខឹងចំនួនมันกูឯងភ្លើមកពេលហ្នឹងឯងឈួតសោះណាវៀងភូចောင်းឯងដើរមកនិយាយថាទៅយកតុងយាវទៅយកបិងវឹងទៅយកអុយហោបណាទូទួខែតែតប៉ែងក៏ស្រែកដែរទៅយកបាំងមៀងទួយមៃណ້ອຍណាដល់ទៅយកញឹងមកmạc chính là tụi mày không có thiết hành không có tôn trọng không có thực hành không có tôn trọng anh phải bạn vậy ngày nay vậy vua nói anh sẽ đáp khá nè cái tụi mày nói cho nghe cái tốt cái lỗ tai thôinước lãng giềng đồng bào Campuchia là nước lãng giềng của chúng ta mà tìm phát cái chiếc bệt đồng đó tất chính hẹn tha chiếc bệt ôi chân mà bỏ đại hết phây ngà lại con bên bà đang con bên bà đang con lại đây.Gốc cây cồng cũng mày sợ luôn. Chứ này, gốc cây cồng à. Mà mày sợ. Mày sợ. Mày sợ. Ngủ không được, nằm không yên luôn. Ây dồi. Sợi bệt cho luôn.នយោបាយនយោបាយយួនគ្មានចេះអីទេហ៎យួរលោកយួនមកវាយក្បាលតែកកកមើងមើងកកកមើងមើងហ្នឹងណាមហាយានហ្នឹងដើរមកកុហករោគតប្រាំងជ្រូតលោកនៅវត្តធម្មិត9ហ្នឹងមិនមែន9នៅក្លាំងទេ9ស្វាយតងเนาะให้ได้ขอกูฮีกูไอ้วะนั่งนั่งเนาะสลงวะนั่งนั่งเนาะไอ้หลบเชื่อตามปัดกูฮีซ้ายจังหักหัวงอไปลูกนักใจดังลูกนักเห็นปลายตีใบตีไอ้ได้นั่งเมนลูกใจนะลูกดังติ๊กลูกเนาะแปลตะแพงกับลูกดังไงបានលោកខ្លាចគេគេហៅរណារណាទៅតាមគេដែរទៅហើយដល់គេវាយសាលាឆោទៀនចោលអរណាមួមដឹងខ្លួនហើយអានឹងគេហៅពួកបំថ្មិលបំផ្លាញសាសនាបាទជំរាបសួរបងសេចក្តីខ្លាំងស្រែកអីអី
អូសើចខ្លាំងពេកឆ្លោះហើយពេលអត់សើចពេកហេតុអីក៏លោកសង្ឃខ្មែរធ្វើបុណ្យទានអីតែងតែលើកតុងវៀតណាមរបស់គេទេអារឿងយើងលើកតុងនឹងវាមិនខុសទេនៅក្នុងគេគ្រប់គ្រងណានៅក្នុងគេគ្រប់គ្រងវាមិនខុសអីទេយើងលើកទៅដូចយើងនៅសហរដ្ឋអាមេរិកចឹងយើងលើកទៅអានឹងវាមិនខុសទេណាលើកអីលើកទៅប៉ន្តែយើងមានតុងជាតិរបស់យើងដែរយើងលើកតោតំណាងអតសញ្ញាណយើងអូប៉ាអេតេសគូណាអានោះអូម៉ាតេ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 តអានោះហ៎តេតេតេអានអាมันស្មើភាពយើងហ្នឹងហើយបាត់យើងเตรียมទេបើបើកាច់យើងកាត់ពុតហាអញ្ចឹងអានឹងបាត់គេថាយួនកហកហ្នឹងកងវ៉ាសោយជំនឿវៀតណាមដល់ក្លាប់ទៅយកហាន់ពុកឃើញអោសាធារណរដ្ឋសង្គមនិយមវៀតណាមណែសេរីភាពសេរីភាពសុភមង្គលហើយឯណាសេរីភាពកន្លែងណាសេរីភាពបំបត្តិខ្មែរក្រោមអត់មានដាក់ឲ្យគេយ៉ាងតោកខ្មែរវកតាជៀកណាមអត់ដាក់ឲ្យមួយហេតូងយាវដាវផឹករបស់គេអត់ដាក់ឲ្យឃើញអត់តូងយាវដាក់ក្នុងលិខិតយើងខំខំគាត់តូងយាវខ្ញុំក៏យ៉ាងតប់ខ្មែរមានតកិនកិនវាណាគេនិយាយខ្មែរទៅច្រាច់ហ្នឹងហ្នឹងហើយឯងក៏ហកខ្ញុំក៏បណ្ដាំងអត់ស្មើប្រៀបគ្នាហេដល់ក្លាប់ទៅយករយញឹងមកខ្ញុំក៏បណ្ដាំងគេបណ្ដាំងទៅវៀតណាមទៅយញ៉ាំមកងើយខ្មែរគំក៏បណ្ដាំងអានឹងហើយបានទីទៀមទេណែហ៊ីងហ្វាគូវៀតណាមដាក់យៀកក៏ញឹងមកទួយម៉ៃគំក៏ធឹកខាន់ហ៊ីងហ្វាដកមិនសាយហាញ់ដឹងនៅអាកូហាញ់ស្មានតែខ្មែរគំគេមិនដឹងដប់ហ៎ហែងមិនអនុវត្តនៅច្បាប់ត្រឡប់បងឯងសរសេរនៅក្នុងក្រដាសហ្នឹងបើចឹងឯងមើងងាយក្រដាសដូចក្រដាសកាត់អាចហែងមើងងាយហូជីមីញ៉ែងហើយហែងថាយឹកមីដិនមីជីងតាំងមីណាដូចបាត់ឌីរយហ៎ណៃបងមីសឹមឡាំងដោយមីដីនោះអានហុងតាបាត់ធ្វើតាបាត់ធ្វើអូនអូនបងមកYes. Oh, it's hot out there. Bye, bye, bye.
លេងកំលេងទុកហ្នឹងឲ្យម៉ាក់ឈប់កូនឯងបើកអាវិញទីអាមួយបើហើយដើរកុហកយើងសូមបីតាអ្នកធ្វើការនៅក្នុងនោះណាធ្វើការជាមួយវៀតណាមកោឈឺចាត់ដែរវាចេះឈឺចាត់ដែរដឹងទេគេបោកលើគោកដល់គេបោកលើគោកមិនដឹងខ្លួនឃើញពីធ្វើការមានតាមច្បាប់តាមតម្លាប់អីដល់អីកែតមកហើយយើងហល់គ្នាទេណងាយឲ្យយើងហល់គ្នាសាមគ្គីមិនសកម្មគ្គីយើងអីឡែងាយើងទេឲ្យហល់គ្នាយើងឲ្យយើងប្រើយើងទៅជួយសាមគ្គីហើយគេដើរអំផ្លាញហើយយើងជួយសាមគ្គីគេហ្នឹងអាសាមគ្គីដើរអំផ្លាញហ្នឹងហើយណែអោយលោកសង្ឃស្នេហាជាតិក្នុងសាមគ្គីដើមប្រឡាញ់របស់យើងនោះគេចេះជួយអីឡើងណាវាមកអាហ្នឹងគេមើលអងជួយឧតោយើងនៅក្នុងកន្លែងណាវត្តអារាមកន្លែងណាបបួលយើងសាមគ្គីហើយមកផ្លាញ់គ្នាឯងយើងមិនដឹងជាសកៃដល់ជាសកៃនឹងប្រាប់បងប្អូនចន់រួមឈាមឲ្យយល់មើលបានជួយស្អីអើយជួយសំជំនួយពីបរទេសទៅជួយសង់ផ្ទះយើងឲ្យតាមបូលអត់មានកែងហើយអង្គយើងតែអ្នកតាទេមានស្វាងថាទៅអត់តែអ្នកតាគេសង់នៅមានកែងទៀតថ្មសោះហ្នឹងដាក់ឲ្យថ្មនៅហ្នឹងនៅខ្លាច់លងាថ្មហើយតែមនុស្សយើងឲ្យតាមបូលអត់មានកែងអានយ៉ាងតែណាតាទៀតបាទសួស្តីហើយខ្ញុំនិយាយខុសទៅខ្ញុំមានបំភ្លឺមួយបង្កាច់អីទាំងអស់អានោះទៀតប៉ិតណាមើលទៅភេទប៉ិតប្រកាសគឺអត់មាននិយាយស្អីបំភ្លឺបំភ្លីអីទាំងអស់ណាហើយនិយាយមិនប៉ិតកុហកបំភ្លីទៅវាយខ្លងស្វាជុលខេតព្រះតាពេងចោលបំបត្តិផោះតាំងគេចាស់បុរាណចោលថាសង់អោយទីបំផុតមានសង់គេតាមតម្រងដើមឲ្យគេទេ
បំភ្លៃហើយស្មានគេភ្លើហ៎ហើយស្មានគេមិនស្កល់ល្បិចកលឯងធ្វើអីហើយស្មានតែគេនោះល្ងងនេះពីមុនអញ្ចឹង400ឆ្នាំមុនហ្នឹងជ័យជេថាអញស្ដាច់អញថោកទុកចិត្តតែឯងនេះបងប្អូនខ្មែរក្រមអញ្ចឹងណាទុកចិត្តតែឯងអស់ឯងខ្ជិលដៃបង្ហាត់តបហើយហ្នឹងណាហែងឲ្យគេដាស់ហែងឲ្យគេដាស់គ្នាគេអស់ជ័យដៃបង្ហាត់តបតវៃពួកតកូលវៀងណានោះនេះវាចុចខូចអើយតដាក់ទៅមុខវិញចេះតែដៃវាចុចយកហាត់តបខ្ចី5ឆ្នាំហាត់តបពេលហាត់តបមានកម្លាំងវាយខ្មែរកំណត់តែឯងថោកអាថោកណែហើយខ្មែរទៅជឿឯងសាមគ្គីសាមគ្គីឯងនាំខ្មែរឯងមិននាំខ្មែរមកឯងទៅវាយសាលាឆោទៀនគេចោលនៅឡុងហោឯងគេណែពួកឯងកំណត់ថោកអាថោកថោកទទួលស្គាល់ខ្លួនឯងឯងថោកមិនបាច់តាមអាណាយាយបំផ្លើបំផ្លាញឯងអត់ហែងធ្វើតាំងពី400ឆ្នាំមុន1618មកដល់ឡូវហែងខ្ជិលហែងមានសងហាត់តបហាត់ទីងមានកម្លាំងមកវាយខ្មែរបរយផ្លន់យោបរយនឹងពួកខ្មែរຕົកចិត្តនេះឥឡូវចឹងណាណាពួកអាសង្ឃសាមគ្គីជឿឯងបន្តិចទៀតហ្នឹងពួកឯងស៊ីក្បាលវាហើយឯងហ៎ឯងពួកអាហ្នឹងភ្លេចវាឈួតឯងមើលបើជួយកង់មើលជឿឯងទីបំផុតឯងសម្លាប់បើជួយកង់ចោលដែរឃើញទេអាហ្នឹងពួកអាឈាមបើជួយកង់នៅលភីបើភ្លឺចឹងដែរឃើញអូតែឯងឡូវកុំភ្លេចមានអញមួយអាចៃមួយឯងងាប់ហើយអញឡាយឡាត់គូតឯងឲ្យពិភពលោកមើលហើយបត់ត្បិតអាក្រក់ឯងអារត់និយាយកុហកអារត់មួលបង្កាច់រះអារត់មួលបង្កាច់ចន់ជាដើមនៅអាសាដីគេឲ្យមួលបង្កាច់ចន់ជាដើមទៀតអត់អរគុណគេហើយធ្លាប់មកខ្ចីធ្វើផ្លូវដឹងមកហូជីមិនខ្ចីសេះអនុណាហើយដែរអញមិនខ្ជិលយេអូប៉ាឯងខ្លាំងអីអូប៉ាខ្ជិលប៉ែខ្ជិលប៉ែនេះអត់ទេជ័យដៃគេហើយធ្វើផ្លូវដឹកជញ្ជូនកប់ណានាំតពីហាណូយមកបើដឹងមកឯងពួកថាខ្មែរនោះតែភ្លេចអញមិនភ្លេចទេឯងហែងធ្វើអញ្ចឹងហ្នឹងមិនភ្លេចទេអញមិនភ្លេចទេណាអោយឯងហើយឯងថាគ្មានគុណណានទេហើយនិយាយពីហើយមានគុណមកជួយរំដាស់ពីប៉ុលពតតាមប្រតែងមកបង្កើតប៉ុលពតតាហើយស្មានថាស្វាងដឹងហើយមានគម្រោងការមកវាយក្មេងក្រហមឯងអញដឹងហើយធ្វើអីអញដឹងទាំងអស់ហ្នឹង
ហែងបង្កប់ខ្លួនហែងមកបំផ្លាញអ៊ីស្រាអីម៉េចអញដឹងទាំងអស់ហ្នឹងអញនិយាយពីមុនមកចែកជូនកូនចៅខ្មែរស្ដាប់ឲ្យយល់ហើយអស់ហើយអញមិននិយាយសារដានក្រោយវិញទៀតទេហើយស្មានអត់ចាស់ទុំទៅគ្មានណាដឹងណាអញនៅដឹងអញមនុស្ស3ចំនួនអញដឹងហើយធ្វើស្អីអញដឹងទាំងអស់ពេលថ្ងៃអញមកជួយកៅអ៊ីស្រាពេលថ្ងៃអញមកជួយធ្វើដាំធ្វើដោះធ្វើរែកទឹកទួយពួកអស់ពេលយកអញមកបំផ្លាញដកចោលបំផ្លាញចោលហើយទៅអោខោអ៊ីស្រាហើយឯងបែបខ្មែរហើយឯងធ្វើឲ្យកូនចៅឯងទៅបេះទេ1 2អីថ្ងៃឯងហៅកូនចៅមកវាយមុខប្រជាជនឯងទៅប្រាប់ពេចវាយមុខប្រជាជនណាហើយថាឯងទៅបំផ្លាញរបស់ពុកម៉ែទេពុកម៉ែយើងពិបាកណាដាំមិនបានហូបឯងទៅបំផ្លាញអញ្ចឹងទេធ្វើនេះឯងរុំទុំណាត្រាំទៅណាអញ្ចឹងអញស្កល់ត្បិតត្បូងឯងពួកឯងបំផន់ភ្នែកហ៎ឯងបំផន់កុហកដល់អន្តរជាតិដល់ឡូវាងបោកពីក្រាបោកអាក្រាតឯងរហូតពីអន្តរជាតិចុះមកក្រោមវិញឡូយបោកលើចុះមកក្រោមវិញឯងឯករេកមកឯងដេញពួកនឹងចោលអស់អត់មានសាសនាអីអញយោបាបរិយវត្តទីកង់នៅហាណូយយោកន្លែងទីស្នាក់ការគេគីតេងដេញគេអត់មានដល់ឡូវតតំណាក់តំណងគេធ្វើថាឯងនឹងមានសាសនាតាមទៅអីចឹងពួកឯងបំភ្លៃកុហកគេថាឯងកុហកក្លុកជើងកបៃគេដឹងអស់ហើយមានដាក់ក្មេងបែវបែវទេចាស់បែវបែវទេនៅជឿឯងតន់តន់ណាពួកជេជេនៅជឿឯងអញសិក្សាឯងស្គាល់ចរិតឯងអស់លីងពួកឯងមកពីជដូនជាតាឯងយូគងបាត់ផ្សារដល់ពួកឯងមកឆ្លើយទៀតបានពួកឯងមកឆ្លើយចដូនចតាឯងធ្លាប់ដឹកវត្តធ្លាប់បំផ្លាញវត្តធ្លាប់សម្លាប់ខ្មែរតាំងលំដល់ពួកឯងមកអាពូជឈាមឆ្លើយចដូនចតាវាឆ្លើយនៅវាឆ្លើយទៀតបន្តទៀតនំអាចឆ្លើយមាត់វាធ្វើទេវតាដូចទេវតាអញ្ចឹងណាណែញ៉ាំនឹកយប់ចោលយ៉ាងងែវហើយខ្មែរក្រមយើងអោយអោយចុយតាមរៀលសបាយយកយប់ចោលយ៉ាងងែវគេប្រាប់ហ្នឹងគេថាញ៉ាំនឹកយប់ចោលយ៉ាងងែវរត់ទៅជួយរះឲ្យក្រហើយនោះអត់ទៀតដល់ក្រោយមកប្រហែលគេដឹងខ្លួនសអដល់យ៉ាំងែវសអដល់យ៉ាំងែវបំបត្តិភាពអត់ឃ្លានបំបត្តិភាពក្រក្រៃអស់មានអ្នកក្រក្រៃនោះសល់អ្នកសុំទៀនហើយមានមុខមកសុំអុយយួននៅកន្លែងអំពេញហ្នឹង
មិនអំពេញនឹងឲ្យស្របច្បាប់ផងហើយដល់ប្រជាជនខ្មែរតែម្នាក់ប៉ុណ្ណឹងវងទៅនៅខេត្តក្លៀងជិត30ឆ្នាំហើយគ្នាមានកូន2អត់មានសញ្ជាតិមានអីទាំងអស់ហេទូតអាមេរិកកាំងកវីក្បាលហ្មងតសុំទៀតសុំតាមតៅអត់ឡោះធ្វើឲ្យគេហៅប្តីគេទៅវាយហើមភ្នែកកាំអីអស់ដែរហើយអាណានិយាយពាក្យបិទទៀតឡៅគីតាវ៉ាខ្លាំងទៅដេញវាយឯងដល់ឡើងបោះដេញវាយដល់ហត់ភ័យពេកវាយបែកភ្នែកទៅភ័យពេកហត់ឡើងបុលតែតែឃើញមុខមកខ្លាចហត់ឡើងបុលតែហ្មងលោកក៏ហក់ពេកនោះក្លេឃើញមុខមកខ្លាចហ្មងដូចកែកម្លែងម្ដងក្លេឃើញមុខមកខ្លាចចឹងហៅគ្នាទៅនិយាយរឿងសង្ជាតិប្រពន្ធលេងវាយគ្នាបែកមុខបែកមាត់នឹងច្បាប់ប្រែងគួរបាលឯងធ្វើចឹងនគរបាលវាតំណាងឲ្យច្បាប់ណែតំណាងឲ្យច្បាប់ពញានគេឲ្យគោរពច្បាប់តែនគរបាលគ្មានសិទ្ធមកវាយគេអញ្ចឹងទេបើគេប្រាប់ឡើងណាទៅទៅស្ដាប់គេមិនហៅទៅវាយទេមិនហៅវាយបែកមុខបែកមាត់ទេឯងចេះតែប៉ុណ្ណឹងទេអើវ៉ាវ៉ាអើឡើងណាអើអពូកោបាល់ខែក្លែងណាហាឡំមិនមិនមួយនោះពីទីម៉ោងហ្នឹងអកលេខាប៉ាក់ខែតពីទីម៉ោងហ្នឹងមានដឹងអីស្មានតែធ្វើអីដូចពីមុនប្រឡែប្រឡំប្រសាំកោទៅយើងធ្វើបានណាប្រាប់ថាឥឡូវភ្នែកទឹកតិចទឹកហើយអញឡើងទៅដល់ដល់ផ្កាយអណប់មើលឯងហ្នឹងមើលឯងឃើញហ្នឹងឯងទៅកុហកកាលណាទៀតឯងលួចអង្គរនៅវត្តអាឡែងតនុំសេកជាមួយបាវអញមើលឃើញហើយផ្លែងស្អីក៏អញមើលដឹងអញឃើញអស់ហើយណាហើយអញនៅដើរទីមទៅក្រោមឡាយដុតតង់ជាតិគេចោលហើយចាំមើលគេដុតតង់ជាតិវៀតណាមហើយក្តៅក្ហាយហេណាបងប្អូនទីទៀនទាសិទ្ធសេរីភាពឡៅគេមិនធ្វើរៀបពួកឯងហ្នឹងទេមិនធ្វើដោយអាធ្មិលអត់សាសនាអញ្ចឹងទេវាយើងមើលទៅគួរឲ្យអស់សំណើចាគួរឲ្យសើចបើអុយបើយកក្មេងកបីខ្មែរក្រុមយើងក៏ធ្វើការនៅក្នុងហ្នឹងក่อนបើហើយគេសាត់តែគេរៀនថ្នាក់ទី12ចប់ថ្នាក់ទី12មកធ្វើគួរបាលហ្នឹងហើយគួរបាលឡើងដើរវាយគេចឹងដើរសំឡុតគេចឹងនិយាយភ្នាក់គេវាយគេបែកមុខបែកមាត់ចឹងហ៎កងវ៉ាសោះហូរជូងងារដុកក្លាប់ទៅយកអានពុក
Nhưng mà không có công bằng. Không có giang minh. Mà toàn đăng cái luôn phá lửa. Mịt băng lên chết hơi lục mê. Mịt băng lên chết hơi lục mê. Mịt băng. Bố thật mịt băng nâng ấy. Kì mới khởi nhỏ nâng. Thứ ấy cò dương đăng thẳng o. Đăng ấy dương nhờ làm đi căng nâng. Cái nó cái mới khơi đằng pin dân thứ ấy có cái đắng đấy hả pin dân thứ ấy có cái đắng vuôn thứ ấy có cái đắng đấy มานะเธอไอ้บังบัดภายในเกบ้านนอกก็ฮักเกกาดแปลถ้าชอบเตานโยบายก็ฮักวลวลจังชอบเธอเตาทำไมจุ่มวิ่งผิดพบโลกเธอไอ้กิสอปปิเชียจนเวียดนามเตี้ยก็ไอ้กิสอปปิเชียจนเวียดนามมันไทยมันเตี้ยไอ้เปรียบไอ้ไปเจจนเลยพิภพโลกที่สอบเวียดนามนี่คือสอบเสียมจังอ่ะมาประเพลย์เรื่องกาเปิดมาก็หอกเรื่องกาเปิดเธอเอาที่ดังอ้อหลีเทงจังเสียมอยู่เต้าเราก็ทอกได้ให้นะตีสจอกี่หมอดาลเคยตึกจัดโกนขมายแต่แมนขมายมาจำนวนน้องปิงขมายมาจำนวนเต้าเสียมอยู่ถ้าจังก็ปีพลีมาเพลอตามเกย์ที่เพลออย่างไรเด้มาล็อกคอกี่ประเดี๋ยวประดาตามยวนยังจะเสียดักเขาอาละบอนาช่างงั้นเนี่ยเวียคุณเพียบละอ๋อแบบเกย์ต่อตานั่งเบียดไล่ปนนี้ตำไรให้อ่านนี่จังได้เนี่ยแต่เวียเมนเจ็ดกีนีเมนเจ็ดไอตำไรปนนี้แบบเกเต้าก้มเก้าเกไปโคตรมุกมอดประเทศเชียบก้มเธอตามมาประเทศเชียบข้างก้มกุ๊บเปียระเบียบนังเมาซีเมนต์แต่สมัยโกนเจ้าเยอะไงเยอะเต้พัดปีนังเต้าทอกละโหดปุ้ยเยื่อเท้าปุ้ยขมายอันนั้นประดำตัวขมายวิ่งนักล็อกโดกมโกกิเตสจอยิงยิงแกดิกลกสกตุยลงใหญ่จังเถายิงยิงแตกเตียงแบบโดนเกอออยบ้านมันยังแพ้หนักลอกโดนะอีเจ้ามอประเทศกัมพูชีลำบากเท่าให้ช่างงานกำไรเท่าให้ประเทศจนกีสโลดโบตรำเต้าลอกโดมันแจกกออันนั้นไงจะกระโดมวยจูนตลาดตีสิจอยนั่นก็ดูไงก้มบอกก้มชดเกก้มก็ฮอกก็เฮเกอุปมาท่ากิจีเอาเรือมอเตอร์ให้อ้อยน้อมเต้าก็แหลงหน้ามวยแสบแต่ยังก็ฮอกเก
ថាពីនឹងទៅនងតម្លៃប៉នេះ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 គេមើល GPS គេដឹងសម័យឥឡូវជឿនលឿនហើយនឹងអាពុកតុកតុកគេមើល GPS គេដឹងប្រហែលគីឡូហើយយើងស៊ីនឹងតម្លៃសមស្របទេកកគេគេអូនតែទូរស័ព្ទចេញមកមើល GPS គេដឹងពីនឹងតំណងមានប្រហែលគីឡូម៉ែត្រហើយនឹងខ្ញុំប្រាប់កុំអោយភ្លីបភ្លើសម្បាយបច្ចេកកម្ពុជាទំនើបហើយកុំនៅល្ងងគូពីរបៀបយួនខ្ញុំមកប្រើប្រាប់កូនចៅណាហត់ទុកទុកប្រាប់កូនចៅណាលុកដូកុំល្ងងអញ្ចឹងឡៃឆ្ងាញ់ប្រាប់ពីឆ្ងាញ់ថានេះឆ្ងាញ់ធម្មជាតិតម្លៃពនីថ្លៃបន្តិចហើយគេសម្រិតសម្រាងគេប្រើប្រាស់អត់មានគីមីវាថ្លៃប៉ុណ្ណេះហើយធម្មជាតិអញ្ចឹងអ្នកបរជនបរទេសគេចូលចិត្តថាដល់ខ្មែរនិយាយអត់កុហកទេណែហើយយកម្លាយយួនគីមីមកឲ្យគេប្រាប់ថានេះល្អណាថ្លៃគេមើលដឹងរបស់មានមិនមានគីមីមិនមានមានគីមីគេមើលគេដឹងគេមានល្ងងទេគេមានប្រដាប់ធ្វើតេសទូរស័ព្ទគេហ្នឹងតែគេដោនឡូតបានប្រដាប់មកមើលឲ្យយើងកក់គេមិនបានទេកុំធ្វើដូចយួនគេដើរដល់ណាដល់ណីហើយណាគេមើលតាមប្រព័ន្ធទូរស័ព្ទរហូតទៅដល់ជីសវណ្ណគេអីហើយឯងនៅដើរតាមមកីខ្មែរក្រមកោះឲ្យមកប្រាញ់ខ្មែរក្រមបាទតម្លៃតម្លៃហ្នឹងគេហ្នឹងទៅថាម៉េចកូនទៅជីកទៅនេះអញទៅផងដាក់ឲ្យបងចូលមកទៅជីកចាំបងអត់ដឹងទេពីពីសម័យបច្ចេកវិទ្យាទំនើបហើយយើងឲ្យស៊ីវិល័យដូចលោកសុកទួយកាត់ញ៉េះយ៉ាងតាមតោខ្ញុំឯកភាពណាយើងកំដុកប្រហែលថ្ងៃហើយឈប់លុកចង់លុកឲ្យគេសរសើរយើងនោះឲ្យគេលើកទឹកចិត្តយើងនោះនេះបាត់ធ្វើមកគុំបាត់ធ្វើមកគ្នាអោយឡាវិធីកែយើងលុករបស់ហ្នឹងអូវាព្រិថាកំកហកគេហើយរាយញៀវទេសចរគេទៅច្រើនទៅចំណាញ់ណាចំណាញ់យើងចំណាញ់យើងអានឹងយើងធ្វើអីឲ្យទិញទឹកបេះដូងគេបានកុំដូចខ្មាក់ដូចយួនទិញបេះដូងខ្មែរក្រមិនបានណែកោះស្ដាច់ជ័យយេថាបានកោះខ្មែរក្រមបានតែយកបេះដូងខ្មែរក្រមអត់បានទេអ្នកស្កលជ័យតិចដួលបែបវៀតណាមថាឲ្យស្កលជ័យនេះជ័យហើយតែជ័យបង្កើតព្រឹត្តិការណ៍ហត់ដាច់ខ្យល់
ហត់តាមព្រឹត្តិការណ៍ដាច់ខ្យល់ងប់ហើយបើមិនបង្កើតក៏ដែរនៅសភាសិតមួយចិនគេធ្លាប់និយាយណែបរទេសក៏គេនិយាយគេថាខាងលើស្ងប់ខ្យល់ប៉ុន្តែនៅក្រោមទឹកហូរយល់ទេហើយបើមិនយល់ទៅរៀនទៀតអាប់ប្លីប្លើកែងឃើញណាសភាសិតមួយណាឯងទៅដឹងនៅខ្មែរក្រមស្ងប់ខ្យល់តែនៅអន្តរជាតិទឹកកំពង់ហូអំទូករសាយរសាត់លោកបាយបាត់រសាត់តាមខ្យល់អំទូកក្រឡោកបោកដល់រកបោកដល់ចែវកាយចែវកោះអេអានឹងចឹងឥឡូវគេដឹកជារំវងណាមកជារំវងតោះណាក៏ឯងភ័យដែរមកចាញ់ឯងទៅចោលតែឃើញចាស់គេដើរមកចុញម៉ែអនុមោទៀតអើយភ័យហ៎តាមិនទៅចោលភ័យខ្លួនឯងតោះអាចោលលួចមាន់គេអញ្ចឹងអូចាស់គេដើរត្រឡងទៅគេដើរទៅជួអាចក៏ភ័យដែរចៅដឹងអូពតនេះអូមកប៉ោនេះខ្មែរក្រមធ្វើមតិយោបាយទាមទារសិទ្ធិសេរីភាពនេះហើយកំភៃมันបង្ករឿងសម្លាប់អាណាទេតាខ្មែរក្រមគេឲ្យមានសិទ្ធិស្មើគ្នាចង់បានតែប៉ុណ្្នឹងឯងមានសិទ្ធិនឹងមុខច្បាប់ប៉ុណ្្នឹងគ្នាມັນមករំលោភបំពានគេអ្វីដែលច្បាប់មានចែងនៅក្នុងអន្តរជាតិមិនគេធ្វើតែអញ្ចឹងទៅវាសកសានមួយគ្នាហើយបានហើយអូទីទៅកូនអាយកូនកូនអាយប្រាប់ឯងអញទៅទិញមីស៊ីលមកបាញ់ទៅគេហើយទៅទិញប្រព័ន្ធការពារដែនអាកាសមកទៀតណាអ៊ីរ៉ង់ដំបាត់ប្រយោជន៍ស្អីស្អីផ្សេងផ្សេងទៀតនោះយកមកការពារដែនអាកាសនឹងដដែលអត់ប្រយោជន៍ហើយគេណាកាន់តែគេឆ្លាក់កុល7បារាំងមួយហើយមើលមានខែលមីស៊ីលណាចាប់ចប់ក៏គេកងណាកងព្រឹកប្រាំងហើយឃើញខែលមីស៊ីលចាប់អត់បានទេហើយភ័យឡើងដេកប្លុកខ្លាចផ្ទុះខ្លាចផ្ទុះរឿងផ្ទុះរាវចុះឯងភ្លេចសន្យាអង្គញាសើអង្គុយថាកុំបំផ្លាញសាសនាកុំបំផ្លាញប្រពៃណីទំនៀមទម្លាប់អរិយធម៌វប្បធម៌របស់ខ្មែរក្រមសុកចិត្តកាត់ក្បាលអែងដឹងតានឹងរៀងធៀងលិនណាតែប្រាប់ភាសាយួនអែងយល់រៀងធៀងលិនណាដាំជាទៀលចុងចោះក៏ឡើងដោះណាអែងទៅដឹងលិនដំ
កាន់តែកាន់តែឆ្លាក់ឈ្មោះគាត់ហែងភ័យឡើងចេញអាចចេញនោមដល់ចូលគ្រប់ខេត្តបើតាំងលោកសង់លោកអីមកញ៉ៃអញ្ញាយពេញផ្ទះទៀតដល់លួងខ្មែរភ័យអញដឹងទេអញវៃសាលាឆោទៀនខ្មែរក៏មិនភ័យទេហែងទេដែលភ័យហែងទេដែលខ្លាចហែងទៅរំលេចទូកលោកចោលហែងទៅវាយលបងវត្តលោកហែងទេដែលខ្លាចខ្មែរក៏មិនខ្លាចទេអើមិនគេសងំសើចនោះហ៎ងាំនៅតែមើលថាពួកអាចប្រកួតវាធ្វើហើយយើងរកអស់ឥឡូវជួបមិនកែនគេអត់មកហូបជួបគូងប់យើអាយគេណែហើយតើបបួលខ្មែរកុំរត់តបរត់ទីងក់កំភ្លើងក់កំភ្លុកអីមិនប្រើទេយកធ្វើអីយកច្បាំងគ្នាហ្នឹងយកចောင်းកំនុំគ្នាហ្នឹងមានប្រយោជន៍អីអាចចំគួតយកទៅសម្លាប់គ្នាហ្នឹងថ្ងៃហ្នឹងយើងសម្លាប់គេថ្ងៃណាគេសម្លាប់យើងវិញថ្ងៃណាយើងធ្វើបាបគេថ្ងៃណាគេធ្វើបាបយើងវិញអដែលអដែលទៅចង់ពីឯងធ្វើអីទៅចង់ពីវៀតណាមរះប្រជាជនមិនដឹងអីធ្វើអីទៅចេះសុកនៅសុកសានជាមួយគ្នាទៅសិទ្ធសេរីភាពប៉ាន់ប៉ាន់គ្នាទៅតែប៉ុណ្ណឹងចេះធ្វើដែរតែប៉ុណ្ណឹងចេះធ្វើដែរចាំអញប្រាប់ណងៃបាត់ជាងគេជាងនោះស្រមោលអ្នកណាណោបាត់បងអួយចៅប្រាន់ឬមួយចៅលួចនៅមកបឹងអួចហ្នឹងអាហ្នឹងឯងតែស្អកខោជាងមិនចាប់បានអីណាយកឯងខ្លាចចឹងឯងខ្លាចសមរណានៅមកអួចចឹងបងល្អចិត្តជាជាចៅលួចមកម្ចាំងគេតាមតនម្ចាស់គេតាមតនអោយអូនស្លន់ស្លោអាហ្នឹងចាំងហ្នឹងចោលលួយមកណាអីណាណាយបែកដងខ្មែរក្រមបាំងដៃមើលទៅមើលចោលលួយមកណាចោលលួចមន់មកបំផន់មតិហើយដែរចោតប្រកាន់គេហែងអាហែងចេះចង្អុលអានេះផងមនុស្សផងហ៎ងោបអញណាប់ជាប់អីមកមិញខ្ញុំមើលតិចមកខ្ញុំប្រាប់បងប្អូនអញ្ចឹងបងប្អូនធ្វើដូចកន្លែងតេងសៀវពេងដល់
គាត់ថាតើហើយបងបិទបាំងលេងចិត្តហើយបិទបាំងលេងចិត្តហើយចោលលួចមកណាធ្វើដល់ក្មេងមានស្មារតីអស់យុវជនយុវជនយុវតីទៅតាមឯកពយោបាយ10ហ្នឹងក៏វាដឹងណាយួនបំផ្លាញប្រពៃណីវប្បធម៌ធ្វើឲ្យក្មេងចំនួនក្រោយចងចាំធ្វើឲ្យក្មេងចំនួនក្រោយស្អប់ហើយស្អប់តាំងប្រជាជនវៀតណាមទៀតឃើញទេអាចជំគួតហ្នឹងហើយបើថាវាប្រាច់វាប្រកែទីខងតែអាចលងងងចងងប់ណាលងងងតោបំផ្លាញគេតោបំផ្លាញគេឲ្យថាគេផ្សាយព័ត៌មានពិតដើរទៅវាយវត្តអារាមទីសក្ការៈគេប៉ុណ្្នឹងហើយម្លុំអស់អញ្ចឹងហើយនៅដងថាទីផ្សាយព័ត៌មានពិតគេនិយាយពិតកែណោះគេចាប់បានអស់ហើយណាហែងខកអីទៀតឥឡូវគេនៅចាំមើលហើយដើរហៅគេដើរហៅគេឲ្យឡើងចុះសញ្ញានៅព្រះតាពេងណានៅព្រះតាពេងដើរហៅគេចុះសញ្ញាតាមតែហើយពួកអ្នកសញ្ញានឹងក៏ប្រភ្លីប្រភ្លើដែរសញ្ញានឹងបានន័យថាយើងចុះហត្ថលេខាយល់ព្រមគេសរសេរស្អីផ្សេងមកទៀតនោះយកក្តារយើងសញ្ញាទៅលើនឹងស្អីដែលគ្មានហេតុផលគេឲ្យមកសញ្ញាចេះសញ្ញាតាមគេដែរប្រភ្លីប្រភ្លើអញ្ចឹងតាំងគ្មានពេលកំណេទៅសញ្ញាអីបែងឯងញ៉ែរឿងអីមានសួរលោកមែគេសំណាងអាយ៉ាខ្លាចទៅឆ្លុះវាជែកហងអីហងណាប្រាប់តែដឹងតែយួនដើរបោកឯងនឹងប្រាប់បងប្អូនយើងនៅព្រះតាពេងនោះក្រាំងនោះឯងដឹងថាអ៊ូម៉ាក់កុំជឿយួនយកមកស្អីមកសញ្ញាចោះសញ្ញាចោះអីក៏កុំជឿទាំងអស់ហ្នឹងវាដើរកុហកពេកឯហ្នឹងកុហកដល់នៅតែជឿវាទៀតបាទជំរាបសួរទៅវិញទៅមកសុខភាពល្អទេដំណាក់កាលនេះគេជប់ជឿយួនដែរកុហកហើយអើណោសុំបីតាវៀងតាំងយងណាណាអ្នកដឹកនាំអាឡែងរដ្ឋាភិបាលយួនណាចោះហត្ថលេខានៅ46 47មេត្រាកាលឆ្នាំ2007យួនមិនគោរពផងច្បាប់មួយអន្តរជាតិយួនយកទៅដិតចោលហើយបាយយកស្អីសញ្ញាយកមកទេអូសុខសប្បាយអរគុណច្រើនហើយបានសុខភាពល្អដល់ខ្ញុំមិនសូវជាទេនៅប្រាសាយដែរប៉ាចាឃើញតោះភ្នែកចានិយាយទៅតោះភ្នែកតោះតិចយើងចាដើរពំផានអន្តរជាតិខកអន្តរជាតិពេកនៅដេកមិនសុខ
ចេះដើរដាស់ស្ទេសបងប្អូនយើងឲ្យភ្ញាក់ប្រាប់ថាយួនយោស្អីមកធ្វើអីតើមើលច្បាស់ដូចអធិវគីប្រាប់ចឹងហ៎ដឹងតិនយ៉ាងជាងនិយាយកងសាងណ້ອຍហើយញិនគីយ៉ាងជាងនិយាយកងសាងឡាមហើយមិញព្រមគិតចាស់ចាស់នឹងមិញព្រមដាក់សតិកូនក្មេងដឹងតិនយ៉ាងជាងនិយាយកងសាងណ້ອຍnhìn kỹ những chuyện gì cộng sản làm thế đó cùng đáp ở quấy đê cùng mình đi về còn dễ nè cùng ăn ở quát ta mà quấy đê cùng mình đi của phụng thơ ba thì nhẹ trong đây lúc chơn nắng chưa bị ai chào đó nhưng mà nhau chào chào ơi hãy ở chào cho tôi thơ xích mình nú mày à thà lén tôi lắp đi ăn trái chết có hát ăn trái chết làm thơ xích mình nú hãy muốn quay trở lại cho tiến mà bạch xa xa ná មកមរុទូកហើយទូកគ្មានវិញ្ញាណនោះណាវាប្រឆាំងហើយទូកលោកទៅបិណ្ឌបាតនោះទៅរំលេចទូកលោកចោលទៅវាយរបងវត្តហើយត្រូវកាច់ណ້ອຍមកណាហើយនៅទៅទៀតនិយាយខ្មែរក៏និយាយពិតទៀតងាប់ខ្ញុំអើយកាន់តែប្រៅព្រាមកទីប្រជុំជនជាតិដើមនៅអាមេរិកកាំងហ្នឹងគីឡាចយើងជាង1លានណាក់គីក្រុមត្រួតយើងឲ្យអន្តរជាតិគិតគូរឲ្យដកយួនចេញពីសិទ្ធិមនុស្សអង្គការសាប្រជាជាតិដល់នៅរហូតដល់ថ្ងៃខែ5ថារឿងនៅតាលេងមិនតអញ្ចឹងយើងចាំមើលអន្តរជាតិកាន់ទៀតចាំមើលណាយើងកំពុងរងទឹកព្រៀងហើយយើងលាងព្រៀងហើយលាងព្រៀងតាំងទឹកព្រៀងហើយយើងណាបាទជំរាបសួរអានេះខ្ញុំប្រាប់ចឹងខ្មែរខ្មែរថាម៉េចកុំកាប់បំពង់រងទឹកភ្លៀងប៉ុន្តែខ្ញុំប្រាប់ទៅបងប្អូនវិញថាកាប់បំពង់រងទឹកភ្លៀងទៅភ្លៀងនឹងមកហើយភ្លៀងកដាលខែចែកលិចស្រែចំការលិចត្បាតំណាំមកហើយតើបងនិយាយឯងកោរេពួកតាងលះខ្លួនពួនសម្រួចស្នែងលុះទឹកលិចត្រែងបានចេញវាលណាបោះលឺពាកមេកលឺកោប្រគុណវឹកវួរចែកពីការដល់វាទៅចឹងវាទៅចឹងបងប្អូនគិតបើហើយណមេវេសបុកមើលមើលខ្ញុំនិយាយត្រូវក៏ខុសខ្ញុំនិយាយរំលោភសិទ្ធិវៀតណាមឯក៏វៀតណាមរំលោភសិទ្ធិខ្មែរក្រមពួកខ្ញុំទៅវាយសាលាឆោតទៀនទីសការៈរបស់ខ្មែរក្រមចោលលួចអង្គររបស់ខ្មែរក្រមជាង100បាវដិតតុងជាតិខ្មែរក្រមចោលដិតសភៅសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចោល
តើសើនសវាងនិយាយខុសក៏ត្រូវមានមូលបង្កាច់យួនទេនិយាយបង្ខូចបង្ខុសយួនទេយួននេះម៉ែអាកកក់ដល់វេះស្បុកប្រាប់ខ្ញុំថាកុំនិយាយអញ្ចឹងអាណិតគេផងកុំខូចគេហើយចៅយួនបង្ខូចខ្មែរក្រមមិញជួយមើលផងអើអស់លោកវេះស្បុកបើគនេះក៏ធំធំមើលផងចង់ដឹងសួរអាមេរិកកាំងមើលម៉េចសួរទូតអាមេរិកកាំងមើលយួនធ្វើអីខ្លះដាក់លើខ្មែរម៉ែក៏តើអីយួនបាច់ដីខ្សាច់ចូលមុខចូលមុខយើងវាចាស់ខ្យល់ឲ្យចូលមុខយើងដល់ចូលមុខយើងចូលមុខយួនវិញអាហ្នឹងវាចាំងណាគេហៅបាច់ដីខ្សាច់ចាស់ខ្យល់ហ្នឹងឥឡូវយើងដេកឆ្នេះហើយបាច់ធ្វើអីហោអោជុំកាន់គេវាទៅនិយាយម៉េចក៏គេអស់ជឿវាដែរចំជាតិដើមជាង600លានអ្នកនៅលើពិភពលោកគេស្កល់ទោសវាហើយថាវាធ្វើបាបខ្មែរក្រមដល់កហើយអន្តរជាតិទៅតែយកចិត្តទុកដាក់ដល់ខ្មែរក្រមអាហ្នឹងឯងងប់អឡូគ្មានពាក្យអីទៅឆ្លើយតបមួយអង្គការសហប្រជាជាតិទេដល់ខែ5ហ្នឹងទៅឆ្លើយទៀតឆ្លើយរហូតពីឥឡូវនឹងទៅដល់ខែ5ណាទៅទៅឆ្លើយជូនអង្គការសហប្រជាជាតិឲ្យគេស្ដាប់វាសំស្របកន្លែងណាបើផោះតាងអាមេរិកកាំងថតតាមផ្កាយរណបឃើញអស់ហើយហ្នឹងហើយទៅចាប់លំវងងួលដៃទៅក្រោយខូចទៅសៃគេទូតមើលឃើញនៅនឹងកឡៅឡៅហ្នឹងកោកអីទៀតណាបាទអរគុណលោកគ្រូវាបានសរសៃណាតមួលដៃលំវងទូតគេមើលឃើញហើយលំវងសកម្មភាពអីដូនអ្នកដឹកនាំនឹងប្រព័ន្ធភ្នែកយើងទេប្រព័ន្ធនៃអន្តរជាតិទេទៅដឹងយួនខ្ញុំស្កល់យួន3ចំណានហើយជំងាត់3ចំណានមកចាប់ជាតិហ្នឹងឯងខ្ញុំស្កល់យួនអស់ហើយវាតែប៉ុណ្្នឹងដែលដែលអ្វីដែលបើវានិយាយគ្រូយាយខ្ញុំបានផ្ដាំហើយគ្រូតាខ្ញុំបានផ្ដាំហើយថាឧមាកុំជឿយួនឧមាកុំស្ដាប់យួនខ្ញុំប្រាប់ទៅតែទៅកុំស្ដាប់កុំជឿទៅអត់ចាញ់បោកទេឲ្យតែនៅស្ដាប់នៅជឿឲ្យចាញ់បោកងប់
ណាស់ត្រាប់បានដល់ញាឈាមខ្មែរក្រមបូជាជីវិតច្រើនណាស់ស្អីក៏ដោយយើងលះបង់ទាំងអស់ហ្នឹងដើម្បីទឹកដីជាតិសាសនាយើងយើងគ្មានដែលចោលមកពេលណាទេហើយក៏គ្មានដែលបំផ្លើបំភ្លៃអីទៅដល់អ្នកណាដែរយើងមិនដែលដើររួរឿងណាទេគេទេដែលមកបំផ្លាញយើងមកខ្ចីដីយើងហាត់តបឆ្នាំ1618ទីបំផុតអាចបានតបកម្លាំងឲ្យវាយយើងបដ ாய் វាយយកដួងណៃកំប៉ុងកបៃណៃព្រៃនគរអូតាមោកអូអីងប់ហើយហើយស្មានថាខ្មែរល្ងងមិនដឹងប្រវត្តិសាស្ត្រគេមិនតាន់និយាយពេលនោះឥឡូវពេលនេះពេលវាដល់ពេលនេះវាដល់ហើយគេស្វាងឡើងនិយាយឯងទៅស្គាល់ហ่ะអូឯងស្គាល់ពីមិនណានិយាយហើយហើយទេឥឡូវនិយាយឯងចាំកៅអូហ្មងបាច់ចាក់ខ្សែទេអូនបើចូលឲ្យវាយវាយបែកឆ្នាំងបាយឯងមកចាំមិនប្រាប់ឲ្យបងប្អូនចន់រួមឈាមយើងមានស្មារតីបាយហត់ទៅណាចូលទេហើយទាំងអស់ព្រោះយើងមានរួចមានប្លង់របស់គេណាយើងទាមទារសិទ្ធិសេរីភាពរបស់យើងហ្នឹងបាទល្បិចកិច្ចកលរបស់យួនមានច្រើនតែយើងស្កល់អស់ស្កលអស់លីងអើយបានខ្ញុំនិយាយហ្នឹងងាប់ហើយទៅធ្វើខ្មែរក៏ហមទៅរំលែកខ្លួនហើយទៅរៀនចេះភាសាខ្មែរមកដើម្បីយកមកបំផ្លាញខ្មែរអីខ្ញុំដឹងទាំងអស់ហ្នឹងហើយមានកម្រោងកាយធ្វើទៅមុខទៀតនៅយើងក្រោមហ្នឹងក៏ខ្ញុំស្គាល់ដែរបាទហ្នឹងខ្ញុំមិនថានិយាយដល់ខ្ញុំនិយាយតែអ្វីខ្ញុំទៅនិយាយនេះអាហ្នឹងខ្ញុំនិយាយចឹងបានខ្ញុំប្រាប់ណាកំសួរខ្ញុំអ្វីដែលខ្ញុំទៅនិយាយខ្ញុំនិយាយអ្វីដែលខ្ញុំមិនទៅនិយាយមិនបាច់សួរទេខ្ញុំមិនប្រាប់ទេតាមដល់រឿងនិយាយទៅស្ដាប់ស្ដាប់ទៅរឿងមិនទៅនិយាយមិនថានិយាយដល់ទេប្រខោនគេលេងអញ្ចឹងមានណាលេងបើកចំហរហូតអញ្ចឹងវិញតែលេងដល់រឿងវាបើនិយាយតួអានឹងចង់ណាបើយើងអត់មានល្បិចកិច្ចកលអីទេយើងតើតើល្ខោនមិញជ័យល្ខោនថ្លាន់ខោនក្អែកល្ខោនទន្សាយល្ខោនខ្យងអត់បាសជើងដើរទៅលួងគេមិនក៏គេអស់ជឿដែរឲ្យស្ដាប់ខ្ញុំប្រាប់បងប្អូនទៅខ្ញុំមិនញុះញង់បងប្អូនស្អីទាំងអស់ប្រែថាសត្រូវណាថប់បោកយើងយើងកុំជឿគេទៅចាប់ហេះចាប់ជឿចាប់ស្ដាប់ពេលនិយាយយើងដើរចេញមានរឿងអីទៅស្ដាប់កងវ៉ាសៅជុងងារវៀតណាម
độc lập tự do hạnh phúc, nhưng mà không có công bằng, không công bằng, không có lịch sự, không có văn minh. Thế đấy, ta phải nâng cái cho bát đi bát chầm riêng, ta thôi thôi hả chuyện đó thôi chuyện chuyện bát thì phụ thôi đó thôi ឥឡូវថ្ងៃនឹងខ្សែចែកជូនបងប្អូនបដិជគុណកងជុំវិញពិភពលោកប៉ុណ្ណឹងប្រហែលជាគួរសមហើយហើយបងប្អូនយើងរស់នៅណែជុំវិញពិភពលោកហ្នឹងណាសម្ដាប់តោហើយយកតោពិចារណាស្ដាប់តោយើងគ្មានញាស់ញង់គ្មានអីនៅសុខសានអីជាមួយគ្នាទេគេមិនផ្ដល់សេចក្តីសុខឲ្យយើងគេលុបបំបត្តិយើងអស់ហើយយើងเตรียมទាអ្វីដែលយើងបាត់បង់នឹងបានហើយគ្មានអាណាเตรียมទាដីទឹកយកមកធ្វើម៉ាំអីទេយកមកចាក់ថង់ចាក់កប៉ៅអីទេเตรียมទាសិទ្ធិសេរីភាពការរស់នៅនៅលើទឹកដីកំណើតរបស់យើងនឹងវាបានហើយបាច់ប៉ើកំភ្លើកំភ្លុកមីស៊ីលបតបទីងអីទេតាសិទ្ធិសេរីភាពយើងគ្រប់គ្រាន់ហើយសង្ឃឹមថាអន្តរជាតិនិងក្រុមហ៊ុន Facebook ជួយគាំទ្រមើលតោណាជួយមើលមកមនុស្សសាជាតិផងមនុស្សខ្មែរក្រមផងឲ្យមានរស់សំរុំជាមួយនឹងគេផងណាកុំរបៀបសម្លាប់គេអាកគេហើយមកជូតមាត់អត់យ៉ាមកអាកគេហើយជូតមាត់ស្អាតធេងចឹងខ្ញុំសូមជម្រាបអរគុណបងប្អូនចន់រួមជាមទាំងអស់គ្នាហើយនឹងសូមជម្រាបលាបដិជគុណគ្រប់ព្រះអង្គរស់ជុំវិញពិភពលោកផងសូមថ្វាយបង្គំលាសូមគោរពលា